ដល់ពេលអញ្ចឹងទៅរឿងអីយើងមិនត្រូវចំណាយច្រើនដល់ពេលចំណាយច្រើនតែចំណូលពេលខ្លះយើងរកអត់បានទៅយើងមិនចាយអត់គ្រប់ដល់ពេលយើងចាយអត់គ្រប់ទៅយើងមិនត្រូវខ្ចីគេចាយដល់ពេលខ្ចីគេចាយទៅមួយខែអត់គ្រប់បន្តិចមួយខែអត់គ្រប់បន្តិចយូរយូរទៅច្រើនទៅច្រើនទៅយូរជពាក់គេច្រើនទៅទៅទៅជាទុកវិបត្តិហិរញ្ញវត្ថុហ្នឹងទៅ បាទជំនឿថាចំណុចសំខាន់គឺត្រូវរៀនគ្រប់គ្រងអារម្មណ៍របស់យើង ហ្នឹងហើយសំខាន់ជាងគេគឺដឹងណាមានបញ្ញាមានន័យថាមានការយល់ដឹងថាអ្វីដែលជាតម្រូវការពិតប្រាកដហើយមួយទៀតដឹងថាខ្លួនឯងមានចំណូលប្រមាណដឹងឲ្យច្បាស់ថាលុយណាជាលុយរបស់យើងណាបញ្ហារបស់មនុស្សជាទូទៅរឿងហិរញ្ញវត្ថុហ្នឹងគឺអត់ដឹងថាលុយយើងលុយគេ បាទ ឥឡូវបើសិនជាយើងចាយតែលុយយើងយើងអត់បញ្ហាទេតែជាទូទៅយើងច្រឡំលុយគេជាលុយយើងចឹងធ្វើឲ្យយើងចាយមិនត្រឹមតែលុយយើងចាយដល់លុយគេហើយត្រូវចាំពាក្យថាលុយគេមួយម៉ាត់ណាលុយហ្នឹងមិនមែនដូចលុយយើងឯងខុសកន្លែងណាលុយយើងអាច1000នៅតែ1000លុយគេ1000តែទុកយូរឡើង2000ហើយ តែការ ហ្នឹងហើយគឺautomatic គឺត្រូវតែឡើងការបងលុយគេ បាទបងអញ្ចឹងតើតើមួយនឹងតម្រូវការពិតប្រាកដកន្លែងពាក្យហ្នឹងមានថាយើងធ្វើម៉េចដឹងថារបស់ណាដែលជាតម្រូវការរបស់យើងហើយរបស់ណាវាគ្រាន់តែជាចំណង់របស់យើងណា តែពិតសាមញ្ញឯងបើយើងអង្គុយពិចារណាខ្លួនឯងចេះហេតុអីពេលយើងនៅជានិស្សិតនៅជាសិស្សយើងចាយតិចបានហេតុអីពេលយើងចេញធ្វើការប្រាក់ខែតិចយើងនៅចាយតិចបានហើយពេលប្រាក់ខែយើងឡើងអូមកថាយើងចេញធ្វើការដំបូងប្រាក់ខែ200យើងចាយគ្រាន់ល្មមណា បាទ ដល់យើង500ក៏នៅតែល្មមនៅតែអត់សល់មូលហេតុអីនឹងមានន័យថាយើងចាយអត់ចាំបាច់ទេមិនបានថាចាយអត់ចាំបាច់ពូមិនកាលមុន200មិនក៏រស់អញ្ចឹងមានន័យ200ក៏រស់ដែរប៉ុន្តែ300ទៀតគឺយើងទិញរបស់អត់ចាំបាច់មិនមែនជាតម្រូវការប្រវត្តិឥឡូវឧមាថាចេះហូបបាយចុះតែពិតយើងហូបបាយ1ដុល្លារគ្រាន់ហើយថា5000ចុះមកពេល បាទ តែដល់ពេលយើងមានលុយច្រើនយើងរកចំណូលបានច្រើនជាងមុនយើងមានប្រាក់ខែយើងមានការងារយើងហូបអត់កើតទេ5000នោះយើងចង់បានកន្លែងម៉ាស៊ីនត្រជាក់យើងចង់បានកន្លែងស្អាតទេសភាពមានគេចាំដួសបាយដាក់ឲ្យញ៉ាំអីចឹងយើងសម្រេចចិត្តទៅហូបមកពេល10ដុល្លារ20ដុល្លារអញ្ចឹងទៅ បាទ អញ្ចឹងការចំណាយវាកើននៅគេចែកដូចគ្នានឹងមកពេលដូចគ្នានឹង បាទ ប៉ុន្តែខុសនេះគឺអារម្មណ៍ឃើញអត់យើងទិញយកអារម្មណ៍ទៅមានអារម្មណ៍ថាគេគេគេបំរើយើងណា សប្បាយចិត្ត ហ្នឹងហើយរបៀបអញ្ចឹង OK បងអញ្ចឹងក្នុងក្នុងនឹងដែរខ្ញុំសង្កេតថាវាមានពាក្យមួយត្រង់ថាទ្រព្យហើយនឹងបំណុលអញ្ចឹងវាខុសគ្នាជាមួយនឹងអាតម្រូវការយើងហើយនឹងចំណង់ហ្នឹងឬក៏ដូចគ្នាដែរពាក្យពីរហ្នឹង ហ្នឹងហើយតាមពិតទៅទ្រព្យនិងបំណុលហ្នឹងបើយគេឲ្យនិយមនៃសាមញ្ញហ្នឹងទ្រព្យគឺជារបស់ទាំងឡាយណាដែលវាឡើងថ្លៃហើយនឹងបង្កើតលំហូរសាច់ប្រាក់បើទោះបីជាវាមិនបានបង្កើតលំហូរសាច់ប្រាក់ក៏វាកើនតម្លៃដែរអានឹងគេថាទ្រព្យហើយបំណុលរបស់ទាំងឡាយណាដែលពេលទិញហើយវាចុះថ្លៃហើយក្រៅវាចុះថ្លៃឯងវាត្រូវការយកលុយពីយើងទៅទៀតដើម្បីថែអាសាវាអានឹងគេហៅថាបំណុលព្រោះកាលណាអញ្ចឹងមិនគេនិយាយយើងទិញទ្រព្យយើងកាន់តែមានទៅយើងទិញបំណុលយើងកាន់តែក្រឥឡូវមកថាយើងទិញទ្រព្យយើងទិញដីម្ដុំដីហ្នឹងឡើងថ្លៃរហូតហើយយើងជួលបានទៀតឃើញអត់អាហ្នឹងវាជាទ្រព្យហើយតែអមយើងទិញដីម្ដុំហ្នឹងពេលកំពុងឡើងថ្លៃខ្លាំងដល់ក្រោយមកវាចុះចុះមកវិញហើយទៅយើងត្រូវចាយលុយបង់ពន្ធអីហើយយើងអត់អាចជួលវាបានឬក៏អត់អាចធ្វើអីលើវាបានអាហ្នឹងបំណុលហើយឃើញទេដីដូចគ្នា បាទ អាចទ្រព្យអាចបំណុលហក់ឡានពេលណាឡានជាទ្រព្យពេលណាឡានជាបំណុលឡានភាគច្រើនមកគឺជាបំណុលព្រោះស្អីឡានវាថយតម្លៃពីមួយឆ្នាំទៅឆ្នាំគ្រាន់តែយើងអូសចេញពីការ៉ាស់ឬក៏ចេញពីរោងហ៊ុនគឺធ្លាក់ថ្លៃទេហ្មងឃើញអត់បើសិនជាយើងអត់អាចយកវាទៅបង្កើតលុយលំហូរសាច់ប្រាក់បានណា100%គឺបំណុលហើយតែក្នុងករណីថាយើងរកស៊ីជួលឡាន បាទ ដឹកអីវ៉ាន់ដឹកអីចឹងទៅអានឹងជាទ្រព្យពួកយើងយកវាមកវាបង្កើនចំណូលយើងថែមថាឡានមួយគ្រឿងយើងអាចរកមួយខែវាលើបាន1000ចុះអញ្ចឹងយើងមាន10គ្រឿងមិន10000បាត់ហើយ បាទ យល់ទេអាហ្នឹងឯងករណីហ្នឹងវាជាទ្រព្យ បាទ តោះណា បាទបងបងអញ្ចឹងកន្លែងហ្នឹងឧទាហរណ៍ថាឡានឬក៏ម៉ូតូចុះបើឧទាហរណ៍ថាយើងទិញម៉ូតូយើងយកទៅរកស៊ីលុតរត់ឬក៏ដឹកអីចឹងអាហ្នឹងវាជាទ្រព្យតែបើឧទាហរណ៍ថាដូចយើងអ្នកធ្វើការយើងត្រូវការទិញម៉ូតូហ្នឹងដើម្បីជិះមកធ្វើការប៉ុន្តែយើងយកទៅប្រកបរកស៊ីអីទេចាអាហ្នឹងជាទ្រព្យឬបំណុល សិក្សាពីករណីទៀតបើសិនជាម៉ូតូហ្នឹងស័ក្តិសមនឹងតម្លៃនៃការធ្វើដំណើររបស់យើង ស័ក្តិសមមួយតម្លៃធ្វើការ ហ្នឹងហើយឧមាថាយើងធ្វើដំណើរយើងជិះម៉ូតូតែ500ដុល្លារបានហើយស័ក្តិសមណា500ដុល្លារគឺប្រើបានហើយគឺយើងអត់ចំណាយច្រើនក្នុងការ maintenance វាអត់ចំណាយច្រើនទៅលើការពាក់អីវាអាហ្នឹងតម្លៃវាសមនឹង500សម្រាប់ជិះធ្វើការតែបើយើងហ៊ានទិញដល់1000បំណុលហើយមានន័យយើងខែម500ទៀតទៅទិញបំណុល ហឹម តោះណា បាទ ហ្នឹងហើយហើយបើយើងទិញ2000អាហ្នឹង1500បំណុល500ហ្នឹងជាទ្រព្យឯពុទ្ធសាសបើសិនជាយើងអត់មានម៉ូតូទេយើងត្រូវចំណាយជិះ Grab ជិះ PassApp ជិះម៉ូតូដប់មិនអស់លុយឃើញអត់ បាទ ហ្នឹងហើយយើងអស់លុយតែបើយើងចំណាយដល់3 4000ដុល្លារ តែទិញម៉ូតូមួយគ្រឿងណាយើងយកលុយហ្នឹងយកទៅដាក់យកការប្រាប់មកជិះ Grab មិនស្រួលអាចចំណេញជាងផង តែតែបង ហឹមឃើញអត់អញ្ចឹងកន្លែងណាវាជាទ្រព្យគឺវានាំផលចំណេញ បាទ កន្លែងណាដែលវានាំឲ្យយើងខាតវាជាបំណុល ហឹមចុះគេអាចលើកឡើងថាហឹមដោយសារតែទិញម៉ូតូឧទាហរណ៍ថា500បានកូនទាចុះវាជិះទៅងាយខូចងាយអីវិញអញ្ចឹងណាត្រូវជួសជុលច្រើនអញ្ចឹងបានគេសុខចិត្តទិញរបស់គេថាទិញរបស់ថ្លៃល្អដូចពាក្យចាស់គាត់ថាអីគេមានលុយគេទិញចានដែកអត់លុយទិញចានជ័រអីមិននោះបង ហឹមតាមពិតណារបស់មិនប្រកាសថាថោកអត់ល្អទេសំខាន់យើងមើលថាតើយើងទិញយកអីគេបើយើងទិញយក brand ណាតើថោកគឺអត់ល្អហើយព្រោះវាតម្លៃនៅលើ brand វាមិនតម្លៃនៅលើ quality របស់វាទេ បាទ តែបើយើងទិញរបស់យក quality ណាវាអាចនឹងអត់ brand ល្អទេតែវាមានគុណភាពឥឡូវឧបមាថា500 600យើងទិញអាសង់ឲ្យចុះឧទាហរណ៍សេរីទាបបន្តិចចុះ អូបាទបាទ នឹងជីងខូចទៅណាបើឃើញគេជី20ឆ្នាំតឃើញខូចផង ថៃទៅ ហ្នឹងហើយនេះអ្វីអ្វីចឹងទៅគេជីឲ្យគេយកទៅអូសអាទៀតមិនខូចផងកញ្ញាអាហ្នឹងជាជំរើសយើងទេប៉ុន្តែគីឡូយើងចង់បាន brand តែ brand ថ្លៃទេអាហ្នឹង អឺជំនឿដូចថាគាត់ចង់បានថ្មីរហូត ហ្នឹងហើយឥឡូវគង់គេឲ្យគិតមើលម៉ូតូអូមកថាអាសង់ចុះ បាទ 025និង020គាត់ចុះខុស5ឆ្នាំសួរខុសគ្នាកន្លែងណាខុសតែមួយឯងខុសតែឆ្នាំនឹងចាស់ថ្មីមិនចឹងប៉ុន្តែសួរគុណភាពជិះខុសកន្លែងណា នឹងដូចគ្នា ឥឡូវមិនចឹងហេ បាទ សួរថាអ្នកជិះ020ខូចអត់អត់ខូចទេដូរប្រេងសិនទៀងទាត់ដូរតែសបកដូរតែស្បែកប្រាំងដូរតែអីនៅធម្មតានោះពួកឲ្យខូចអត់ខូចទេដូចតែគ្នាហ្នឹងតែតម្លៃខុសគ្នាច្រើន បាទ ហឹម ពួកគាត់ទិញមកទឹកតែគាត់ធូរថ្លៃជាង ត្រូវ